សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺស្នៃលើពិភពលោកទាំងមូលបានទានហាមកផែនសម្រាប់ទុំគុំសមអគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែន